តីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបាននិយាយកាលពីថ្ងៃអាទិត្យទី11ខែមិថុនាថាជំនួយយោធាទៅដល់ប្រទេសអ៊ុយក្រែនធ្វើឲ្យក្របរំសេវរបស់អាមេរិកលែងមានដូចមុនហើយ។ហេសជ្ជៈ V Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកទទួលយកធម្មពលជាមួយហេសជ្ជៈបើកម្លាំងគ្រុឌនិងគ្រុឌអាយថ្លែងទៅកាន់អ្នកសាធារណរដ្ឋនៅក្នុងរដ្ឋចជាលោកត្រាំបាននិយាយថាឥឡូវនេះយើងមិនមានក្របទេបែរជាអ៊ុយក្រែនទៅវិញដែលមានក្របលោកកាត់សម្គាល់ថាកាលពីជំនាន់លោកកាន់តំណែងជាប្រធានាធិបតីសហរដ្ឋអាមេរិកមានក្របច្រើនណាស់តែឥឡូវនេះយើងមានក្របតិចតួចបំផុតដើម្បីការពារខ្លួនស្របពេលជាមួយគ្នានោះអតីតប្រធានាធិបតីរូបនេះក៏បានប្រាជ្ញាដែរថាលោកនឹងនាំសន្តិភាពជូនរុស្ស៊ីនិងអ៊ុយក្រែននៅក្នុងរយៈពេលត្រឹមតែ24ម៉ោងប៉ុណ្ណោះប្រសិនបើលោកបានជាប់ឆ្នោតជាប្រធានាធិបតីម្ដងទៀតនៅឆ្នាំក្រោយលើពីនេះលោកអះអាងថាលោកគឺជាបេក្ខជនតែមួយគត់ដែលអាចធ្វើតាមការសន្យានេះបានហើយថាលោកនឹងការពារសង្គ្រាមលោកលើកទី3មិនឲ្យផ្ទុះឡើងឡើយសេចក្តីប្រកាសរបស់លោកត្រាំកាត់ឡើងបន្ទាប់ពីក្រសួងការបរទេសអាមេរិកនិយាយថាទីក្រុងវ៉ាស៊ីនតោននឹងផ្ដល់កញ្ចប់ជំនួយយោធានៅក្នុងទំហំទឹកប្រាក់ពីកដកសញ្ញា $1,000,000ទៅឲ្យអ៊ុយក្រែនដែលរួមមានទាំងគ្រាប់រំសេវសម្រាប់ប្រព័ន្ធការពារដែនអាកាសក៏ដូចជាមីស៊ីលនិងប្រព័ន្ធរ៉ូកាតឡាស៊ែរផងដែរ